ហើយធ្វើឲ្យប្រជាជនខ្មែរគាត់ស្គាល់នូវផលិតផលរបស់ខ្មែរខ្លួនឯងហើយធ្វើឲ្យគាត់អាចបានមកប្រើផលិតផលខ្មែរច្រើន Nhóm chúa Trăn Dính Cống chia một trang sắp cam ẩn cửa rô khmai khai xìm riếp. Chị vừa cam bụi nhóm, nhóm chạp đam nâng nông xin nam mà đôi chìa tông mập quán bằng buồn rồi cao sắp. Đó là nhóm chạp đam bật to bì phà bọc nhóm máu. Phà gọt ở nơi chạy cam tư tông xin nam bì bọn đọc. Vân tay nó bây nâng phò bong bọc gọt bật to càng nghi nâng. Ai ta dạy về phần dạy bầy buồn xin nam. Chẳng bụi nhóm chạp đam bật to càng nghi nâng nâng nông xin nam bì bọn đọc buồn bì bọn đọc rám. Dương sở lành nữ chìa bộ phê một đọc kê đầm náy. Đây là ba gót và sao tục ai hói. Dương ọt ai thả liệt bóng vi trào tình sở đồng bàn đi. Từ xa tới. Nhưng rốt nơi chìa mùi nâng ất kê rô khám ai tăng vị tụi. Màu đó bà chỗ bóng. Xâm ra bà ất kê rô của nhóm thư bà đọc xung khăn thật lừa cao vừa đời đáy. Chìa bộ phê đời vừa đời đáy dựng ọt tầm ở đồng. Nhưng nhiên chìa tầm rung sẽ là bạ chết ra. សម្រាប់ម៉ូដរបស់យើងគឺម៉ូដតាំងពីសម័យឆ្នាំ1900ដល់90មកនេះច្រើនមែនទែនហើយរហូតដល់បច្ចុប្បន្នយើងមានដល់ទៅ100ម៉ូដអញ្ចឹងហើយម៉ូដដែលជារបស់បុរាណគឺយើងមានទុកមួយឡែកអញ្ចឹងណាប៉ុន្តែសម្រាប់ម៉ូដថ្មីៗគឺលើអតិជនគាត់កំមងសម្រាប់មករចនាបទក្រោបខ្មែរឧទាហរណ៍ក្នុង ចំនួនដប់ម៉ែត្រការ៉េឬក៏20ម៉ែត្រការ៉េយើងត្រូវចំណាយរយៈពេលផលិតតិចបំផុតក៏មួយសប្តាហ៍ដែរ ដើម្បីឲ្យផលិតផលកម្រោនឹងគឺត្រូវការស្ងួតវាតាមដំណាក់កាលរបស់វាយើងនៅក្លីននៅសម្អាតច្រើនដំណាក់កាលដើម្បីរៀបចំចេញជូនទៅពួកគាត់បានសិប្បកម្មរបស់ខ្ញុំអាចជួយទ្រទ្រង់នៅពលករខ្មែរភាគច្រើនដែរសូមអរគុណសើចំណាក់ស្រុកក្រានហើយគាត់អាចរកការងារធ្វើនៅក្នុងស្រុកដោយអាចមកធ្វើការនៅកន្លែងពួកខ្ញុំហើយតម្លៃប្រាក់ខែក៏សមរម្យ ក៏អាចចឹងគ្រូសាបានគ្រប់ស្រួលណាមួយយើងមានជីវៈរយសម្រាប់ពួកគាត់ដើម្បីឲ្យពួកគាត់បានចំនួនខ្ពស់ទៅតាមនឹងបច្ចុប្បន្ននេះយើងអាចវិវត្តខ្លួនបានច្រើនប៉ុន្តែដោយសារតែប៉ះពាល់ជាមួយនឹងបញ្ហា COVID ផងយើងបានកាត់បន្ថយខ្លះដែរប៉ុន្តែមិនច្រើនយើងកាត់បន្ថយអស់ហើយចាប់ផ្ដើមប្រមូលចូលមកវិញច្រើនដើម្បីនឹងផ្គត់ផ្គង់ដល់អតិថិជនតាមបណ្ដាខេត្តផ្សេងៗសម្រាប់ការគ្រប់គ្រងបុគ្គលិកទី1គឺយើងមានយុទ្ធសាស្ត្រក្នុងការគ្រប់គ្រងពួតយើងប្រើពាក្យសម្ដីសមរម្យកំហុសឆ្គងពួតណែនាំគាត់ដោយប្រើយុទ្ធសាស្ត្រក្នុងការនិយាយទាំងអស់យើងអាចប្រើជាកំហឹងទៅលើពួតបាន សម្រាប់ការងារផ្សេងៗគឺយល់គ្នាទៅវិញទៅមកលក្ខណៈយើងធ្វើដូចជាមិត្តរួមការងារឬក៏លក្ខណៈគ្រួសារទាំងម្ដងបញ្ហាកន្លងមកដែលយើងធ្លាប់ប្រឈមពិបាកដោះស្រាយខ្លាំងបំផុតហ្នឹងគឺភាគច្រើនអតិថិជនគាត់អត់ទាន់ស្គាល់ថាឥតការោគម៉ៃហ្នឹងគឺអ្វីហើយជាប្រភេទឥតយ៉ាងម៉េចហើយបានគាត់ប្រាប់បន្ទប់ថាផលិតផលរបស់យើង វាមើលទៅវាធម្មតាប្រភេទការោធម្មតាដែលគេមិនសូវចាប់អារម្មណ៍ហើយបន្ទាប់មកបានយើងចាប់ផ្ដើមអាប់ដេតវាឡើងម្ដងបន្តិចម្ដងបន្តិចតាមពាក្យរីកមែនរបស់អតិថិជនបើមិនធ្វើឲ្យផលិតផលរបស់យើងវាបដូរមកមាត់ថ្មីទៅជាផលិតផលដែលទាន់សម័យវិញហើយជាលក្ខណៈបុរាណប៉ុន្តែទាន់សម័យគឺចាប់ផ្ដើមប្រើជាបូទេរេស្តូរ៉ង់ផ្ទះបុរាណហើយបានចាប់ផ្ដើមស្គាល់រហូតដល់បច្ចុប្បន្ន ភាពជោគជ័យរបស់ខ្ញុំនៅក្នុងអាជីវកម្មអត្តកោខ្មែរហ្នឹងគឺអាចធ្វើឲ្យប្រជាជនខ្មែរអតិជនខ្មែរគាត់ស្គាល់នៅផលិតផលរបស់ខ្មែរខ្លួនឯងហើយធ្វើឲ្យគាត់អាចបានមកប្រើផលិតផលខ្មែរច្រើនគឺអាហ្នឹងហើយគឺជាភាពជោគជ័យរបស់ខ្ញុំនិងក្រុមការងាររបស់ខ្ញុំ សម្រាប់អាជីវកម្មរបស់អត្តកោខ្មែរពួកខ្ញុំនេះខ្ញុំរំពឹងថាខ្ញុំនឹងអាចវិវត្តខ្លួនកាន់តែធំជាងនឹងទៀតហើយទទួលការកម្មង់ពីអតិថិជនតាមបណ្ដាខេត្តហើយនិងក្រៅស្រុកផ្សេងៗទៀតឲ្យបានកាន់តែច្រើន សំខាន់បំផុតគឺទំនួលខុសត្រូវអាហ្នឹងបានយើងចូលជើងដល់សក្តានុពល